ពានរង្វាន់ដែលលេងបានល្អជាងគេគឺពានរង្វាន់ Foul Play គឺបានមកដល់ក្រុមមហាហង្ស All Star FC ដែលអាចនិយាយបានថាក្រុមរបស់លោកគឺមានភាពអត់ធ្មត់និងជឿជាក់ទៅលើសមត្ថភាពរបស់កីឡាករនីមួយៗហើយលោកពិតជាមិនអស់សង្ឃឹមចំពោះក្រុមបាល់ទាត់របស់លោកនោះទេ